សមាគមការពារសិទ្ធិមនុស្សនិងអភិវឌ្ឍនៅកម្ពុជាហៅកាត់ថា ad hoc កាលពីថ្ងៃពុធបានចេញផ្សាយរបាយការណ៍មួយដែលបង្ហាញពីភាពមិនប្រក្រតីមួយចំនួនជុំវិញការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022បើតាមរបាយការណ៍សង្ខេបរបស់សមាគម ad hoc ស្ដីពីបរិយាកាសនយោបាយការបោះឆ្នោតភាពមិនប្រក្រតីផ្សេងៗដែលបានកើតឡើងនៅមុនពេលនៃការបោះឆ្នោតនោះមានចំនួន81ករណីក្នុងនោះមានដូចជាការគំរាមកំហែងតាមរយៈប្រព័ន្ធតុលាការការបដិសេធលុបឈ្មោះបេក្ខជនចេញពីបញ្ជីឆោះឈ្មោះគណៈបកការគំរាមតាមបណ្ដាញសង្គមដែលក្រោយមកបង្កការរបួសស្នាមការគំរាមឲ្យលាឈប់ពីបញ្ជីឆោះឈ្មោះបេក្ខភាពគណៈបកការបំផ្លាញស្លាកគណៈបករារាំងការលើកស្លាកសញ្ញាគណៈបកនិងការរឹតបន្តឹងសេរីភាពជួបជុំសកម្មជនគណៈបកនៅអំឡុងពេលនៃការបោះឆ្នោតរបាយការណ៍របស់សមាគមអាត់ហុកបានលើកឡើងថាមានវត្តមានរបស់អាជ្ញាធរពាក់ព័ន្ធនៅក្នុងបរិវេណនិងក្រៅការិយាល័យដើម្បីកត់ឈ្មោះប្រជាពលរដ្ឋដែលបានចេញទៅបោះឆ្នោតនិងប្រជាពលរដ្ឋខ្លះទៀតមិនអាចបោះឆ្នោតបានដោយសាររកឈ្មោះមិនឃើញហើយដំណើរការរួបសន្លឹកឆ្នោតនៅការិយាល័យមួយចំនួនត្រូវគេសង្កេតឃើញថាមានការបិទច្រកទីតាំងការិយាល័យនិងបិទទ្វារបង្អួចការិយាល័យរួបសន្លឹកឆ្នោតដោយមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋមើលការរួបសន្លឹកឆ្នោតអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាប្រាប់ VOA ថាមានករណីជាច្រើនទៀតដែលបានបង្ហាញពីភាពមិនប្រក្រតីដែលបានកើតឡើងពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតឃុំសង្កាត់កាលពីកន្លងទៅដូចយ៉ាងការបញ្ឈប់ការផ្តល់ប្រាក់ឧបត្ថម្ភប្រចាំខែដល់ជនក្រីក្រឬការកាត់ផ្តាច់អាហារូបករណ៍ពេលអាជ្ញាធរមូលដ្ឋានរកឃើញករណីលំអៀងខាងនយោបាយទៅរកគណៈបកជំទាស់ការបញ្ឈប់ការផ្តល់ប្រាក់នៅឧបត្ថម្ភជនក្រីក្រប្រចាំខែការបញ្ឈប់ផ្ដាល់បានក្រីក្រហើយមានការកាត់ផ្ដាច់នៅអាហារូបករណ៍មិនផ្ដាល់បានកម្មសិទ្ធិឬអចលនទ្រព្យអីជាដើមហើយមានករណីខ្លះហ្នឹងដេញមិនឲ្យនៅក្នុងភូមិហើយគម្រាមចាប់ខ្លួនថ្ងៃក្រោយរបាយការណ៍របស់សមាគមអាត់ហុកដដាលឲ្យដឹងទៀតថានៅក្រោយពេលបោះឆ្នោតមានរបបនយោបាយសំខាន់ៗក្នុងស្រុកមួយចំនួនបានកើតឡើងដូចជាការផ្ដន់ទោសអ្នកនយោបាយនិងសកម្មជនសិទ្ធិមនុស្សត្រង់ត្រីធំរហូតដល់ចំនួន61នាក់ការប្តឹងអនុប្រធានគណៈបកភ្លើងទៀនការចាប់ខ្លួនមេឃុំនៅខេត្តកំពង់ធំទើបជាប់ឆ្នោតថ្មីការលបវាយអនុប្រធានគណៈបកភ្លើងទៀនខណ្ឌពោធិ៍សែនជ័យនិងការមិនទទួលបានការបែងចែកតួនាទីនិងភារកិច្ចឯកសណ្ឋាននិងកន្លែងអង្គុយធ្វើការដល់សមាជិកភាពជាប់ឆ្នោតពីគណៈបកភ្លើងទៀនទោះជាមានការបង្ហាញពីភាពមិនប្រក្រតីពាក់ព័ន្ធការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022នេះក្តីក៏លោកសំសូរីដាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅតែអះអាងថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កន្លងទៅត្រូវបានមតិជាតិនិងអន្តរជាតិផ្ដល់ការកោតសរសើរនិងទទួលស្គាល់និងថាប្រជាពលរដ្ឋបានទៅចូលរួមការបោះឆ្នោតដោយទឹកមុខរីករាយបាទអញ្ចឹងទេអ្វីដែលពួកគេរកឃើញពួកអាចធ្វើការអះអាងឡើងវិញថាมันធ្វើឲ្យប៉ះពាល់ឬក៏មានឥទ្ធិពលដោយផ្ទាល់ទៅលើលទ្ធផលនៃការបោះឆ្នោតនោះទេបាទនេះគឺជាអ្វីដែលពូចង់បញ្ជាក់ជូនគួយក៏ប៉ុន្តែអនុប្រធានគណៈបកភ្លើងទៀនលោកសុនឆៃយល់ស្របទៅតាមរបាយការណ៍របស់សមាគមអាត់ហុកនិងថាបរិយាកាសនយោបាយនៅក្នុងស្រុកនៅតែមានភាពអាប់អួរពីព្រោះថាការធ្វើទុកបុកម្នេញមកលើសមាជិកក៏ដូចជាសកម្មជនរបស់គណៈបកប្រឆាំងនៅតែបន្តកើតមានបើតាមលោកសុនឆៃការធ្វើឲ្យប្រសើរឡើងនៃកិច្ចសហការរវាងគណៈបកនយោប
បាយនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺជាដំណើរឆ្ពោះទៅរកភាពអំណោយផលសម្រាប់ការបោះឆ្នោតឆ្នាំ2023ខាងមុខអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់ VOA នៅថ្ងៃពហុនេះថារបាយការណ៍ថ្មីរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកមិនឆ្លុះបញ្ចាំងពីស្ថានភាពពិតនៃបរិយាកាសនយោបាយនៅកម្ពុជានោះឡើយក្រុមហេតផលថាការបោះឆ្នោតកាលពីកន្លងទៅមិនមានអំពើហិង្សាហើយប្រជាពលរដ្ឋជាម្ចាស់សញ្ញាឆ្នោតក៏នាំគ្នាទៅចូលរួមច្រើនក៏កោផងដែរដូច្នេះហើយការនិយាយសរុបមកវិញគឺរបាយការណ៍របស់អង្គការដែលធ្វើរបាយការណ៍ហ្នឹងមិនយុត្តិធម៌មិនឯករាជ្យហើយមិនគេហៅថាមិនអព្យាក្រឹតទេស្បាគូបញ្ជាក់ថាគណៈបកនយោបាយក្រៅរដ្ឋាភិបាលចំនួន4ដែលរួមមានគណៈបកភ្លើងទៀននិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានលើកសំណើ16ចំណុចទៅកាន់ស្ថាប័នកោចបោដើម្បីពង្រឹងដំណាភាពនិងប្រសិទ្ធភាពនៃការបោះឆ្នោតបន្ទាប់ពីការបោះឆ្នោតឃុំសង្កាត់ចុងក្រោយដែលបានរៀបចំឡើងកាលពីខែមិថុនាចំណុចទាំងនោះរួមមានការកំណត់យន្តការចោះឈ្មោះបោះឆ្នោតជាប្រចាំនៅក្រមប្រឹក្សាឃុំសង្កាត់ការបង្កើនពេលវេលាក្នុងការចោះឈ្មោះភ្នាក់ងារគណៈបកឲ្យមានរយៈពេលច្រើនថ្ងៃប្រធានគណៈកម្មការឃុំសង្កាត់គឺជាអ្នកបញ្ជាក់បេក្ខជននិងភ្នាក់ងារនយោបាយត្រូវកំណត់លក្ខណៈវិនិច្ឆ័យក្នុងការជ្រើសរើសមន្ត្រីដោយត្រូវធានាភាពមិនលំអៀងទៅលើគណៈបកណាមួយជាដើមនិងការកម្រិតថវិកាអតិបរមាសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតជាដើមរីកាពីរាជធានីភ្នំពេញខ្ញុំហាណូយ VOA